កម្រងធំបីត្រូវបានរដ្ឋាភិបាលក្រុងចំណាយចិត្ត700លានដុល្លារសហរដ្ឋអាមេរិក សម្រាប់អភិវឌ្ឍនៅឆ្នាំនេះនិងឆ្នាំក្រោយ កម្រងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធធំបីនៅក្នុងប្រទេសកម្ពុជា ក្រុងនឹងចាប់ផ្ដើមអភិវឌ្ឍនៅឆ្នាំនេះ នឹងឆ្នាំក្រោយហើយគម្រោងធំបីនេះគ្រោងនឹងចំណាយថវិកាប្រមាណ700លានដុល្លារសហរដ្ឋអាមេរិកតាមរយៈគម្រោងធំៗទាំងបីនេះនឹងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាឲ្យមានសន្ទុះមួយកម្រិតទៀតពីព្រោះគម្រោងទាំងបីនឹងជួយបំរើដល់ចរន្តសេដ្ឋកិច្ចការដឹកជញ្ជូននិងការធ្វើដំណើររបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ គម្រោងអតិភិបទី1គ្រោងនឹងបើកការដ្ឋានសាងសង់ដំណើរគ្នានឹងផ្លូវលបឿនលឿនភ្នំពេញបាវិតនៅពាក់កណ្ដាលឆ្នាំ2028នេះគម្រោងនេះគឺស្ពានតភ្ជាប់ពីផ្លូវជាតិលេខ1ទៅស្រុកល្វីអែមខេត្តកណ្ដាលក្រុងនឹងចំណាយថវិកាប្រមាណជាង200លានដុល្លារសហរដ្ឋអាមេរិកសម្រាប់តភ្ជាប់ជាមួយនឹងផ្លូវលបឿនលឿនភ្នំពេញបាវិតហើយគម្រោងនេះក៏នឹងត្រូវបានបញ្ចប់ដំណើរគ្នា នឹងផ្លូវលបឿនលឿនភ្នំពេញបាវិតផងដែរថាវិការសម្រាប់សាងសង់ស្ពានមួយនេះគឺជាថាវិការរបស់រដ្ឋទាំងស្រុងគម្រោងអតិភិបទី2គឺស្ពានឆ្លងទន្លេពីភ្នំពេញទៅក្រុងអារិកសាន់ដែលគម្រោងនេះត្រូវបានរដ្ឋាភិបាលចុះហត្ថលេខាជាមួយភាគីកូរ៉េរួចហើយដោយគម្រោងនឹងចំណាយថាវិការប្រមាណជាង230លានដុល្លារសហរដ្ឋអាមេរិក គម្រោងនេះក៏គ្រោងនឹងបើកការដ្ឋានសាងសង់នៅចុងឆ្នាំ2023ឬដើមឆ្នាំ2024ខាងមុខដែលវានឹងបម្រើដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញនិងតំបន់ក្រុងអារិកសាន់និងប្រជាពលរដ្ឋនៅប៉ៃខាងកើតរាជធានីភ្នំពេញគម្រោងមួយទៀតដែលបានចាត់ទុកជាគម្រោងធំមួយរបស់រដ្ឋាភិបាលកម្ពុជានោះគឺគម្រោងសាងសង់ផ្លូវជាតិលេខ50C តបជាប់ពីខេត្តកំពង់ឆ្នាំងទៅខេត្តកំពង់ធំមានប្រវែងជាង 50 គីឡូម៉ែត្រគម្រោងនេះត្រូវបានសិក្សាចប់សពគ្រប់ហើយដោយគ្រោងនឹងចំណាយថវិកាប្រមាណជាង 250 លានដុល្លារសហរដ្ឋអាមេរិកនិងកំពុងស្វែងរកថវិកាសម្រាប់ដំណើរការយ៉ាងណារដ្ឋាភិបាលបានដាក់ផែនការត្រូវរកកញ្ចប់ថវិកាបាននៅក្នុងឆ្នាំ 2024 ដើម្បីបើកការដ្ឋានសាងសង់នៅក្នុងឆ្នាំក្រោយនេះគម្រោងនេះដែលនឹងត្រូវសាងសង់ស្ពានមួយប្រវែងជាង 3 គីឡូម៉ែត្រដែលចាត់ទុកជាស្ពានវែងជាងគេនៅក្នុងប្រទេសកម្ពុជាតាមរយៈគម្រោងធំៗដែលរដ្ឋាភិបាលក្រុងនឹងអភិវឌ្ឍនេះរំពឹងថានឹងជំរុញឲ្យមានការវិនិយោគលើវិស័យអចលនទ្រព្យនិងដីធ្លីនៅតំបន់ទាំងនោះបានមួយកម្រិតទៀតផងដែរ ជាស្ដែងគម្រោងស្ពានពីភ្នំពេញទៅក្រុងអារិកសាត់បានជំរុញឲ្យតម្លៃដីធ្លីនៅក្រុងអារិកសាត់ហក់ឡើងមួយកម្រិតទៀតទោះបីជាស្ថានភាពសេដ្ឋកិច្ចពិភពលោកនាពេលនេះមិនទាន់ប្រក្រតីជាថ្មីឡើយម្យ៉ាងវិញទៀតបើតាមអ្នកអភិវឌ្ឍអចលនទ្រព្យមួយចំនួនបានបង្ហាញក្រោយពីរដ្ឋាភិបាលបានបង្ហាញពីផែនការអភិវឌ្ឍស្ពានតបជាប់ពីភ្នំពេញក្រុងអារិកសាត់មកឃើញថា អ្នកអភិវឌ្ឍជាច្រើនបានចាប់ផ្ដើមចូលទៅកាន់តំបន់អារិកសាន់ដើម្បីត្រៀមអភិវឌ្ឍគម្រោងរបស់ខ្លួនជាពិសេសគម្រោងអភិវឌ្ឍលំនៅឋានដោយរំពឹងថាប្រជាពលរដ្ឋកាន់តែច្រើនទៅរស់នៅក្រុងថ្មីនៃតំបន់អារិកសាន់